ចម្រើនផលគ្រូអាត្មាព្រានាមខុសបណ្ដែនមកពីក្រុម SCB នៅក្នុងវីដេអូនេះយើងមកសិក្សាជាមួយនឹងភាសា C# ដែលយើងមកបង្កើតជាមួយនឹង project មួយដែលជា project ទូចយើងអាចគណនានៅអាយុពេលដែលយើងបញ្ចូលឆ្នាំបញ្ចូលខែនិងបញ្ចូលថ្ងៃនោះវានឹងធ្វើការគណនានៅអាយុយើងមានចំនួនប្រមាណអញ្ចឹងឥឡូវយើងមកចូលទៅកាន់វីដេអូយើងបងប្អូនជាដំបូងឡើយគឺយើងធ្វើការបង្កើត project មួយដែលយើងប្រើជាមួយនឹង C# ហើយចុចនេះមកបន្តមកទៀតយើងដាក់ app យើងដាក់ឈ្មោះក៏បានដែរអាត្មាដាក់ឈ្មោះថា data type part 1 ហើយបន្ទាប់មកយើងអាចជ្រើសរើស location និង version វាទៅហើយយើងបង្កើតមកអញ្ចឹងបន្ទាប់ពីបង្កើតយើងនឹងបានកូដប៉ុណ្ណេះមកដល់ត្រង់ចំណុចនេះគឺយើងមានកូដ default របស់ C# ស្រាប់តែម្ដងគឺវាមានកូដ default ប៉ុណ្ណេះអញ្ចឹងដើម្បីឲ្យគេបញ្ចូលទិន្នន័យបានយើងត្រូវទៅប្រើជាមួយនឹង console.write ដើម្បីគេបញ្ចូលហើយបន្ទាប់មកយើងប្រើជាមួយនឹងconsole.readline ដើម្បីទទួលយកទិន្នន័យដែលគេវាបញ្ចូលហើយ input មួយទៀតដើម្បីធ្វើការបំលែងពីអត្ថបទទៅជាលេខដើម្បីរក្សាទុកទិន្នន័យ data type យើងមាន data type ចំនួន3គឺ year month និង day អញ្ចឹងដល់យើងធ្វើការសរសេរទាំងអស់គ្នា
ចឹងដើម្បីកុំឲ្យខាតពេលយូរអាត្មានឹងបញ្យល់ពីកូដ6បន្ទាត់នេះអញ្ចឹងកូដ6បន្ទាត់នេះវាមានតួនាទីស្តៀងគ្នាអញ្ចឹងconsole drive ហ្នឹងគឺអាត្មាតបបញ្យល់ម្ដងគឺយើងប្រើសម្រាប់បង្ហាញសារប្រាប់ឲ្យគេវាបញ្ចូលដូចជាថ្ងៃខែឬក៏ឆ្នាំហ្នឹងគេហៅ console.write line នេះហើយចំណែកឯ console.read line គឺយើងប្រើសម្រាប់ធ្វើការចាំទទួលយកទិន្នន័យដែលគេវាបញ្ចូលមកបន្ទាប់មកយើងប្រើជាមួយនឹងinput យើងប្រើជាមួយនឹង input ហ្នឹងគេដើម្បីបន្លែងពីអត្ថបទទៅជាលេខហើយរក្សាទុកជាអថេរមានដូចជាអថេរ year ហើយអថេរ month អថេរថ្ងៃអថេរ day ហ្នឹងសម្រាប់យកទៅគណនាបន្តសម្រាប់កូដមួយបន្ទាត់នេះយើងប្រើ new date time ដើម្បីចាប់យកលេខថ្ងៃខែឆ្នាំដែល user គាត់បញ្ចូលហើយបង្កើតបានទៅជាថ្ងៃខែឆ្នាំកំណើតមួយដែលពេញលេញអញ្ចឹងសម្រាប់កូដមួយបន្ទាត់នេះគឺមានអត្ថន័យប៉ុណ្ណឹងចំណែកឯកូដមួយបន្ទាត់នេះវិញគឺយើងមានតួនាទីក្នុងការទាញយកទិន្នន័យខែឆ្នាំបច្ចុប្បន្នចេញពីប្រព័ន្ធកុំព្យូទ័រតែម្ដងចំណែកឯកូដមួយបន្ទាត់នេះវិញយើងគ្រាន់តែយកឆ្នាំបច្ចុប្បន្នយកមកដកជាមួយនឹងឆ្នាំកំណើតរួចរក្សាទុកលទ្ធផលនៅក្នុងអថេរថ្មីមួយដែលមានឈ្មោះថា x អញ្ចឹងយើងយកឆ្នាំបច្ចុប្បន្នដកឆ្នាំកំណើតអញ្ចឹងយើងឃើញយើងនឹងធ្វើការគណនានៅអាយុរបស់យើង
បន្ទាប់ពីយើងបានធ្វើការគណនានៃអាយុហើយយើងត្រូវប្រើជាមួយ console.writeline ដើម្បីធ្វើការបញ្ចេញលទ្ធផលមកលើអេក្រង់វិញជាចុងក្រោយប្រអស់គឺយើងប្រើជាមួយនឹង console.read key ដើម្បីកុំឲ្យទាំង console នោះបិទលឿនពេកយើងរងចាំទទួល key ណាមួយសិនទើបយើងទើបទាំង console វាបិទអញ្ចឹងតួនាទីរបស់វាហ្នឹងគឺដើម្បីមើលព័ត៌មាននៅលើទាំង console ថាតើព័ត៌មានវាត្រឹមត្រូវអត់ហើយចង់ចុចបិទយើងប្រើ press key ណាមួយទៅវាអាចវាបិទដោយស្វ័យប្រវត្តិមុននឹងបញ្ចប់វីដេអូអាត្មាសូមធ្វើការ run នៅកូដតើវាចេញលទ្ធផលដូចអ្វីដែលអាត្មាបញ្យល់អត់អញ្ចឹងគឺយើង config start មកដើម្បី run កូដបន្ទាប់មកវាចេញបែបនេះយើងគ្រាន់តែបញ្ចូលឆ្នាំកន្លែងរបស់យើងហើយយើងកើតហើយបន្ទាប់មកបញ្ចូលខែហើយបន្ទាប់មកបញ្ចូលថ្ងៃនោះវានឹងចេញលទ្ធផលអាយុរបស់យើងតែវាអត់ទាន់បិទទាំង console ទេវារងចាំទទួល key ណាមួយទើបវាបិទអញ្ចឹងក្នុងករណីថាអាត្មាចង់បិទទាំង console ហ្នឹងបិទ app នឹងចោលគឺយើងគ្រាន់តែចុច key ណាមួយនៅលើ keyboard របស់យើងវានឹងចេញ press any key to close window អញ្ចឹងអាត្មាកាន់ប៉ះ key មួយទៀតវាបិទវីដេអូអាត្មាគឺមានតែប៉ុណ្្នឹងទេសូមអរគុណនិងសូមអរគុណ